ប្អូនខ្មែរទាំងអស់គ្នា បងប្អូនខ្មែរទាំងអស់គ្នាមានបាទ3មុខនេះនៅក្នុងបន្ទប់ទឹកហើយនៅ? បើនៅទេ សាកយក3មុខនេះដាក់ក្នុងបន្ទប់ទឹកម្នាក់មួយឈុតម្នាក់មួយឈុតមើលណា។ ណែ3មុខនេះតែ30000ទេ មានសាប៊ូដុសខ្លួន សាប៊ូដុសមុខ ហើយនឹងបាទសាប៊ូកក់សក់ណា។ បាទនៅពេលដែលយើងបានប្រើសាប៊ូស្ពៃនេះ គឺយើងបានរួមចំណែកដ៏ធំដើម្បីជួយទៅដល់បាទសេដ្ឋកិច្ចជាតិរបស់យើង ជាពិសេសហ្នឹងគឺជួយទៅដល់បាទបងប្អូនដែលជាអ្នកដាំស្ពៃតែម្ដង នៅខាងបាទសហគមន៍កពតហើយនឹងបាទតកែវអញ្ចឹងបងប្អូនណា។ បាទហើយជាពិសេសណា បាទគុណភាពក៏ដូចជាក្លិននៅបាទផលិតផលបាទបីមុខនេះ គឺជាពិថាឈ្ងុយ ហើយគុណភាពបងប្អូនគឺអត់ចាញ់បរទេសទេ សូមជម្រាប បាទអត់ចាញ់បរទេសទេ។ បាទផលិតផលខ្មែរស្នាដៃខ្មែរមែន ប៉ុន្តែគុណភាពជប៉ុន ពោះមានការបញ្ជាក់បាទគុណភាពដោយមន្ទីរពិសោធន៍ជប៉ុន រាល់ផលិតផលបាទដាក់លក់បាទទាំងអស់នៅលើទីផ្សាររបស់ LSV។ អូខេ គ្រប់គ្រងទាំងអស់គ្នាបងប្អូនណា។